បទានុក្រម រៀនពាក្យ និងអត្ថន័យរបស់ពាក្យ ញ ញអៀ ញា ញា និង ត ស្រៈ អិ ញាតិ ញាតិ ថ្នាក់ពាក្យជានាម តើញាតិមានន័យដូចម្តេច? ញាតិ ថ្នាក់ពាក្យជានាម មានន័យថា អ្នកដែលរួមខ្សែលោហិតនឹងគ្នាខាងមាតាឬខាងបិតា អ្នកដែលរួមខ្សែលោហិតនឹងគ្នាខាងមាតាឬខាងបិតា បិតានេះនៅក្នុងវចនានុក្រមគឺអានបិ បិតា បិតា ប៉ុន្តែជាធម្មតាគឺយើងអានបិតា បិតា ប៉ុន្តែបើយើងឆែកពាក្យគឺបិ បិតា